បងប្អូនខ្លះអត់ទាន់ដឹងទេថាគុជស្វាយគឺទិញអ្វីបានខ្លះគ្នាយើងបាទអញ្ចឹងក្នុងបងប្អូនដែរគឺខ្ញុំនឹងបង្ហាញមកខ្ញុំអំពីការទិញដែលគុជស្វាយផងដែរបើចង់ដឹងថាទិញអ្វីបានខ្លះបងប្អូននៅគ្នាមើលវីដេអូនេះដល់ចប់បងនឹងបានដឹងទាំងអស់គ្នាតែម្ដង OK បងប្អូនគ្នាដូចជាបងប្អូនបានឃើញ title ឬក៏ thumbnail intro ខ្ញុំរបស់ខ្ញុំហើយគឺខ្ញុំបានបង្ហាញមកគ្នាអំពីគុជស្វាយផងដែរអ្នកគ្នាបាទហ្នឹងហើយសម្រាប់វីដេអូមុនគឺខ្ញុំបានបង្ហាញអំពីការលេងយកគុជស្វាយហ្នឹងបងប្អូនអញ្ចឹងមុននឹងនិយាយដល់វីដេអូមួយនោះគឺបងប្អូនគ្នាកុំភ្លេចជួយចុច subscribe channel ខ្ញុំម្នាក់មួយក៏ដូចជាជួយចុច follow page ខ្ញុំនេះផងដែរគ្នាយើងបងប្អូនគ្នាចុចជានឹង follow ម្នាក់មួយទៅដើម្បីបានដឹងព័ត៌មានថ្មីៗពី game Free Fire ចឹងណាគ្នាយើងបាទ OK អញ្ជើញត្រឡប់ទៅរឿងយើងវិញបងប្អូនគ្នាលេងទៅសំគុជស្វាយនឹងបានប្រហែលណាគ្នាយើងបាទសម្រាប់ខ្ញុំវិញគឺបានតែបន្តិចទេអញ្ចឹងបងប្អូនគ្នាបានប្រហែលហើយបងប្អូនគ្នាសន្សំឲ្យបានច្រើនច្រើនទៅហើយគេនឹងធ្វើការទម្លាក់ឈុតឲ្យយើងទិញយកហើយដូចខ្ញុំនិយាយនៅវីដេអូអញ្ចឹងគុជស្វាយគឺចំណាយច្រើនជាងគុជបីគុជអានេះយើងបូកលុយគឺយើងបាទអាគុជព្រោះផ្ទះយើងបូកលុយនេះគឺចំណាយតិចតិចទេគ្នាយើងបាទបងប្អូនណាដែលមានគុជស្វាយច្រើនបងប្អូនចំណេញខ្លាំងមែនទែនតែម្ដងដោយសារតែឈុតទម្លាក់មកគឺគុជស្វាយគឺទិញអស់ថ្លៃជាងគុជព្រោះផ្ទះមីណាគ្នាយើងបាទអញ្ចឹងកុំឲ្យយូរពេកយើងធ្វើការទស្សនាជាមួយខ្ញុំដល់គ្នាដល់ let's go. OK បងប្អូនគ្នាបាទឥឡូវគឺយើងចូលមកដល់នៅក្នុងវីដេអូនេះហើយមើលថាវីដេអូនេះគឺនេះឃើញគ្នាបាទគុជស្វាយគឺលក្ខណៈថាចំណាយអស់991ប៉ុន្តែពេជ្ររបស់យើងនេះគឺបានត្រឹមតែ9ពេជ្រទេគ្នាយើងបាទមើលទៅគឺអេមខ្លាំងមែនទែនចំណេញខ្លាំងមែនទែនបងប្អូនណាដែលមានពេជ្រស្វាយច្រើនគឺយើងបាទគឺចំណេញលើគោបដល់យើងនិយាយត្រង់100ហើយមើលទៅមានតាំងពីម៉ាស់មានតាំងពីឈុតមានតាំងពីខោសេរីចាស់ស៊ីអីគឺអេមណាស់គ្នាយើងបាទអញ្ចឹងបងប្អូនគ្នានាំគ្នាសន្សំគុជនឹងហើយទៅហាពេជ្រគ្នាពេជ្រហៅតាគុជគ្នាយើងពេជ្រនឹងបានច្រើនដើម្បីចាំទិញនៅឈុតថ្មីថ្មីដែលគេទម្លាក់មកយើងទិញគ្នាយើងបាទចិត្តមកដល់ហើយបាទហើយវីដេអូនេះខ្ញុំយកមកពីគេប៉ុន្តែមើលពេជ្រគាត់សំទៅពេជ្រស្វាយរៀងបាទគឺ10000ជាង9890ពេជ្រគ្នាយើងគឺអេមណាស់ឈុតនឹងទិញស្មន់ទាំងអស់គ្នាយើងដោយសារតែឈុតខ្លះអស់ច្រើនគឺ915ពេជ្រគ្នាយើងពេជ្រស្វាយគ្នាយើងបាទហើយថោថោមានថោជាងនេះទៀតគ្នាយើងបាទអញ្ចឹងបងប្អូនសន្សំឲ្យហើយទៅដូចខ្ញុំប្រាប់អញ្ចឹងសន្សំឲ្យហើយទៅសម្រាប់ពេលគេទម្លាក់មកគឺយើងបានហើយភាគច្រើនអ្នកខ្លះប្រហែលជាអាចអត់ដឹងថាគុជស្វាយនឹងទិញអីខ្លះនេះគឺយើងបាទប៉ុន្តែតូនេះបងប្អូនបានមើលគឺបងប្អូនបានដឹងហើយអញ្ចឹងកុំភ្លេច share បងប្អូនគឺយើងបានដឹងផងអ្នកលេង Free Fire បានដឹងផងនេះយើងបាទសរុបមកគឺវាមានតាំងពីឆាត់យងតាំងពី ski តាំងពី hero តាំងពីកាតដូរឈ្មោះនេះបងប្អូនណាចាំបានកាតដូរឈ្មោះខ្លះនេះទិញទៅទិញទៅទិញទៅបើចេះអស់គ្នាយើងបាទហើយមានច្រើនខ្លាំងមែនទេមានតាំងពី skin កំភ្លើង skin អីណាណីហើយមាន effect ទៀតគឺយើងមិនមាន skin កំភ្លើងបោះទេណាវាមាន effect ទៀតពេលខ្លះហើយ skin តកដូចគ្នាគ្នាយើងមានតាំងពី skin តកតាំងពី skin ក្របែកអញ្ចឹងបងប្អូនណាថាចង់បានអញ្ចឹងបើថាចង់បានខ្លាំងបងប្អូននឹងសំឲ្យទៅមួយវីដេអូនេះគឺសន្សំពេជ្រពេជ្រស្វាយគ្នាយើងសន្សំពេជ្រស្វាយនេះឲ្យទៅខ្ញុំកំពុងសន្សំដែរទេគឺយើងកំពុងសន្សំដោយសារតែវាធូរថ្លៃធូរថ្លៃដែរដោយសារយើងបាក់បុកទេគឺយើងដោយសារតែពេជ្រដែលយើងបុកលួយនឹងគឺវាចំណាយអស់តែ9.9ពេជ្រទេអញ្ចឹងវាងាយស្រួលក្នុងការយើងទិញដែរអាពេជ្រដែលយើងមិនបានអស់លុយនឹងកាន់តែយើងចំណាយពេលលេងទីទួយទៅវាបានណាគ្នាយើងបានវាងាយស្រួលដែរយើងចំណេញយើងដែរណាយើងអញ្ចឹងវីដេអូខ្ញុំតែប៉ុណ្្នឹងឯងសូមអរគុណមែនទែនសម្រាប់ដែរយើងចាំជួបគ្នានៅវីដេអូក្រោយខ្ញុំបាទ Key Gaming ផងដែរ bye bye គ្នាយើង។